សូមជម្រាបសួរខ្ញុំបាទឈ្មោះនៅសរ៉ាត់ប្រធានមណ្ឌលកុមារកំព្រាព្រៃជុំថ្ងៃនេះគឺខ្ញុំសូមអរគុណដល់ក្រុមហ៊ុន Media Cambodia ដែលបានផ្ដល់ភាពកក់ក្ដៅដល់កូននៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំបានផ្ដល់នៅកង្ហាចំនួន30កង្ហាបញ្ឈួរចំនួន5ទូក្លាសេចំនួន1ឆ្នាំងដាំបាយអគ្គិសនី1គ្រឿងនិងគ្រឿងឧបភោគបរិភោគគឺមានអង្ករមានត្រីងៀតមានត្រីខមានសម្ភារៈសិក្សាសម្លៀកបំពាក់ដល់កូននៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំនាថ្ងៃនេះដោយក្រុមហ៊ុនមើលឃើញអំពីទុក្ខលំបាករបស់កូននៅក្នុងមណ្ឌលដោយសារមណ្ឌលនេះនៅឆ្ងាយពីទីក្រុងដាច់ស្រយាលដូច្នេះគឺក្រុមហ៊ុនបានមើលឃើញពីភាពខ្វះខាតនិងកូនកំពុងតែលំបាករាល់ថ្ងៃដូច្នេះគឺក្រុមហ៊ុនបានផ្ដល់នូវភាពកក់ក្ដៅនិងក្តីស្រឡាញ់និងផ្ដល់នូវធម៌ពលនិងស្នាមញញឹមដល់កូននាថ្ងៃនេះអញ្ចឹងដូច្នេះក៏ខ្ញុំសូមសម្ដែងអរគុណដល់ក្រុមហ៊ុនម្ដងទៀតដល់លោកនាយកក្រុមហ៊ុនដល់បុគ្គលិកក្រុមហ៊ុន Media ទាំងអស់ហើយខ្ញុំសូមអរគុណទោះជាយើងកើតមកពីផ្ទៃម្ដាយខុសគ្នាយើងជាក្មេងកំព្រារួមចម្រុកជាមួយគ្នាញ៉ាំបាយជាមួយគ្នានិងរៀនជាមួយគ្នាបំលែងភាពឯកាខ្លាចជាគ្រួសារដែលពោរពេញដោយក្តីស្រឡាញ់និងក្តីសង្ឃឹមថ្មី